ចាសសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំណែតម៉ារ៉ាឌីចាងនេះនាងខ្ញុំនាំពុកម៉ែបងប្អូនបំពេញអំពីផ្សិតរបរអតិជនចាក៏ដូចជាបងប្រុសបងស្រីដែលគាត់បានឲ្យ feedback នាងខ្ញុំចាហើយដោយសារមករយៈនេះនាងខ្ញុំរវល់ក៏សូមអធិស្ឋានផងចាអញ្ចឹងវីដេអូមួយនេះនាងខ្ញុំនឹងពន្យល់ជូនដល់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ចាដែលចង់ចាប់ដើមដាំផ្សិតច្បាំងក្រៅរោងដោយមិនចាំបាច់ចំហុយចាហើយនេះគឺជារោងគំរូរោង sample ហើយដែលពួកគាត់ដាំដោយមិនបានចំហុយទេហើយគាត់ដាំជាមួយនឹងចំបើងអញ្ចឹងចំបើងមិនថាចំបើងស្រូវប្រាំងស្រូវវស្សាចាចំបើងចាស់ចំបើងថ្មីគឺពួកម៉ែបងប្អូនអាចដាក់ដាំបានទាំងអស់ហើយមេផ្សិតគឺអត់រើសទេចាដល់ពេលដែរពុកម៉ែបងប្អូនចង់ដាំអញ្ចឹងពុកម៉ែបងប្អូនត្រូវតែចំណាយពេលសិក្សាចារៀនមើលរៀនស្ដាប់សិនទៅចាហើយមុនពេលដែរពុកម៉ែបងប្អូនចង់ដាំពុកម៉ែបងប្អូនត្រូវសើបអំពីមេសិនថាតើមេនឹងដាំបានថ្ងៃណាយកមកថ្ងៃណាដាំបានថ្ងៃណាហើយគេមានអាហារប៉នេះគេខ្លះចាដើម្បីជំនួយមេផ្សិតក៏ដូចជាជំនួយផ្សិតចាអញ្ចឹងមេផ្សិតច្បាំងដែលពួកខ្ញុំប្រើហ្នឹងគឺអត់រើសទេពួកម៉ែបងប្អូនអាចដាំជាមួយនឹងចំបើងចាក៏បានដែរដាំជាមួយកផ្លោកក៏បានដែរចាដាំជាមួយនឹងកាក់ដលងក៏បានដែរដាំជាមួយនឹងស្បែងប្រេងដូងក៏បានដែរហើយពួកម៉ែបងប្អូនដាំជាមួយនឹងដាំចេកស្រស់ចាលាយជាមួយនឹងសបកឈូកចាកាក់ឈូកខ្មៅខ្មៅនឹងក៏បានដែរចាបងប្អូនយើងនៅខាងខេត្តកដាលខាងវិហារសួរអីហ្នឹងគឺគាត់ដាំនិយមដាំផ្សិតចេកចាផ្សិតចេកផ្សិតឈូកហ្នឹងចាអញ្ចឹងបងប្អូនអាចតាមដានเพจរបស់នាងខ្ញុំ account Facebook ចា account Facebook ឈ្មោះប៊ូតុងเพจឈ្មោះប៊ូតុងជាសរអង់គ្លេសចាហើយ account Facebook ឈ្មោះថា Night Maradi ហើយ page ឈ្មោះថា Night Lifestyle ចាអញ្ចឹងពុកម៉ែបងប្អូនអាចតាមដានពួកខ្ញុំបានចាហើយអានេះគឺជារោងផ្សិតដែលលោកពូគាត់ឲ្យ feedback ចាអានេះគឺគាត់ដាំដោយមានដបូលចាគាត់ដាក់ឈើបកោងអញ្ចឹងហើយឃុំតង់ចាហើយច្បើងគឺគាត់មូមូម្ដុំម្ដុំហើយគាត់មូមួយជាន់រយមេមួយជាន់មូមួយជាន់រយមេមួយជាន់មូមួយជាន់រយមេមួយជាន់ចាអញ្ចឹងពុកម៉ែខ្ញុំឃើញម្ដុំធំហើយវារៀងមានកម្ពស់ខ្ពស់ដែរចាវាដាក់ឲ្យវាខ្ពស់ចឹងទៅបន្ទាប់មកដាក់ឈើបកោងរៀងខ្ពស់ដែរទៅហើយ space ចាអត់ទលាចំហៀងឆ្វេងស្ដាំហ្នឹងឲ្យវារៀងធំបន្តិចចាដើម្បីងាយស្រួលក្នុងការហុំវាចាដើម្បីឲ្យវាផ្ដាច់សរសៃអុកស៊ីហ្សែនចាមានថាផ្ដាច់ខ្យល់អុកស៊ីហ្សែនចាអញ្ចឹងសរសៃស្ពណ៌វានឹងចាប់ដើមដើរហើយចាចំពោះដីដែលបងប្អូនដាំបើសិនជាដីនឹងធ្លាប់ចំគោក្បោយមន់ទីវាតោងមេរោគឲ្យចង់បងប្អូនធ្វើសម្អាតដីនឹងឲ្យស្អាតហាលចាដុតដីនឹងឬក៏ដុតឲ្យហាលឬក៏បងប្អូនដុតហើយបាចកំបោរសសម្រាប់មេរោគឲ្យហាលដីនឹងទៀតចាពីព្រោះថាបើសិនជាបងប្អូនរើសទីតាំងដាំដែរដីសម្បូរមេរោគចាដីអត់ល្អចាដាំចិត្តភក់ជ្រាំក៏អត់កើតដែរណាពុកម៉ែបងប្អូនអញ្ចឹងការដាំសិតច្បើងនឹងពុកម៉ែបងប្អូនត្រូវតែត្រៀមច្បើងបងប្អូនបងប្អូនក៏វត្ថុធាតុដាំដែរពុកម៉ែបងប្អូនត្រូវដាំដូចជាចាច្បើងដាំចេកស្រស់ឬក៏កំ្លោកចាកាក់ឈូកអីហ្នឹងបើសិនជាពុកម៉ែបងប្អូនមានបងពុកម៉ែបងប្អូនអាចដាំបានសម្បូរអីគឺដាំនឹងទៅចាប៉ុន្តែចំពោះពួកខ្ញុំចាប៊ូតុងចាភេកប៊ូតុងហ្នឹងគឺគាត់ដាំតែជាមួយនឹងច្បើងទេដោយសារច្បើងវាមានតម្លៃធូរថ្លៃដែរចា
ឥឡូវខ្ញុំនាំពុកម៉ែបងប្អូនមកមើលអំពីការប្រាប់ច្បាស់ចាពុកម៉ែបងប្អូនដាក់ទឹកអញ្ចឹងទៅណាចាអំបាច់ដាក់ទឹកលលោពេញសល់ហូរហៀទេគឺដាក់តែប៉ុណ្្នឹងទៅចាអញ្ចឹងយើងត្រាំច្បាស់ហ្នឹងមុននឹងយើងដាក់ច្បាស់ត្រាំគឺពុកម៉ែបងប្អូនដាក់ទឹកហ្នឹងទៅហើយបាច់ជីអ៊ុយរ៉េទៅអ៊ុយរ៉េដាក់1គីឡូបើសិនជាពុកម៉ែបងប្អូនប្រើច្បាស់10ដុំឬក៏8ដុំ7ដុំណាចាហើយពុកម៉ែបងប្អូនប្រើកបោសកបោសពុកម៉ែបងប្អូនប្រើ1គីឡូអញ្ចឹងទៅណាចាកូរមួយទឹកហ្នឹងជាមួយអ៊ុយរ៉េទៅកូរកូរវាទៅហើយចាំដាក់ចំបើងត្រាំចាករណីដែរពុកម៉ែបងប្អូនមានស្កររងូកាក់ស្កររងូពុកម៉ែបងប្អូនដាក់ទៅចាកន្លះលីត្រអីទៅចាចំបើងប៉ុណ្ណឹងណាហើយបើពុកម៉ែបងប្អូនអត់មានទឹក EM ពពួកទឹក EM ក្រងក្រងហ្នឹងណាគឺទឹក EM ហ្នឹងគឺជួយបំបាត់ក្លិននិងសម្លាប់មេរោគដូចគ្នាតែបើពុកម៉ែបងប្អូនអត់មានស្កររងូទឹក EM ទេពុកម៉ែបងប្អូនប្រើតែកបោសហ្នឹងទៅចាហើយអ៊ុយរ៉េហ្នឹងទៅចាហើយនឹងទឹកអំពៅ2លីត្រអីទៅចាកូកូវាទៅចាំស្រែច្បាំងដាក់ត្រាំតាមដងចាអញ្ចឹងការត្រាំច្បាំងគឺសំខាន់ណាស់ពុកម៉ែបងប្អូនតើកាលណាច្បាំងពុកម៉ែបងប្អូនអត់ចូលជាតិល្អចាហើយវាតោងមេរោគចាអញ្ចឹងក៏ពិបាកដែរចាអញ្ចឹងហើយគេទៀមទីឲ្យពុកម៉ែបងប្អូនត្រាំច្បាំងឲ្យបានត្រឹមត្រូវចាបងប្អូនចាំថាត្រាំច្បាំងគេដាក់អ៊ុយរ៉េកបោសទឹកទីអឹមដាក់ស្កររងូចាអញ្ចឹង4ហ្នឹងណាចាអញ្ចឹងយើងត្រាំច្បាំងយើងដាក់ទឹកប៉ុណ្ណឹងទៅចាមើលពី sample គំរូរបស់លោកពូទៅចាបន្ទាប់មកបងប្អូនបងប្អូនដាក់អញ្ចឹងទៅមកយប់អញ្ចឹងទៅពេលព្រលឹមឡើងបងប្អូនបងប្អូនចាប់ដាក់ស្រង់ច្បាំងបងប្អូនហ្នឹងក្រាតកមកស្រង់វាមកហើយបងប្អូនបងប្អូនចាប់ដាក់ប្រឡាក់គ្រឿងហើយចាអញ្ចឹងជំហាននេះគឺសំខាន់ដែរបងប្អូនត្រូវតែប្រឡាក់គ្រឿងឲ្យចូលជាតិល្អចាអញ្ចឹងច្បាំងយើងតើកាលណាយើងផ្អាប់ចាជួចជុះវាឲ្យចូលជាតិល្អចាសັບសាច់ល្អអញ្ចឹងធ្វើឲ្យច្បាំងយើងមានគុណភាពមានជីវជាតិមានជីគ្រប់គ្រាន់អញ្ចឹងការដាំចិត្តរបស់យើងនឹងទទួលបានទិន្នផលល្អចាអញ្ចឹងដល់ពេលដែលបងប្អូនស្រង់ច្បាំងបងប្អូនហើយបងប្អូនចាបាច់បាច់អានេះគឺជាលាមកគោក្រៀមឬក៏លាមកកបៃក្រៀមបាច់ម្សៅចឹងទៅបន្ទាប់មកយកទទួលបាច់ម្សៅដូចគ្នាចាម្សៅឲ្យច្បាស់នឹងឲ្យសពសាច់ចឹងទៅណាចាបន្ទាប់មកបងប្អូនបាច់កបោសចាកបោសម្រាប់មេរោកបោកសិកម្មនេះដែរចាអញ្ចឹងពួកបងប្អូនបាច់3មុខនឹងទៅចាដើម្បីឲ្យច្បាស់បងប្អូនចូលជាតិអញ្ចឹងសូមពួកបងប្អូនបាច់3មុខនឹងម្សៅហើយដាក់ច្បាំងម្សៅទៀតមកបាច់3មុខនឹងទៀតដាក់ម្សៅទៀតបាច់3មុខចឹងទៀតចាបន្ទាប់មកបងប្អូនពនូកវាមកជាពនូកទូចល្មមចឹងទៅហើយយកថង់ប្លាស្ទិកគ្របឬក៏យកកណាត់អីគ្របយកទៅគ្របធ្វើម៉េចបង្ហាប់វាឲ្យហប់ល្អអញ្ចឹងបងប្អូនផ្អាប់វារយៈពេល4ថ្ងៃចាឬក៏ពេលខ្លះ3ថ្ងៃចឹងណាមិនតាមតែខ្ញុំនិយាយថា3ថ្ងៃឬ4ថ្ងៃស៊ីសងពុកម៉ែបងប្អូនយកដៃស្ទាបបើកមើលខ្លួនឯងចាអញ្ចឹងច្បាំងអត់ឲ្យរលួយពេកឬក៏អត់ឲ្យរឹងពេកគឺឲ្យមកទន់ល្មមចាអញ្ចឹងយើងអាចយកទៅដាក់ដាំបានហើយហើយនៅពេលដែលច្បាំងរបស់ពុកម៉ែបងប្អូនទន់ល្មមហើយដាក់ដាំបានហើយគឺពុកម៉ែបងប្អូនបើកមកហើយជួចច្បាំងនឹងអញ្ចឹងណាប៉ុន្តែនៅពេលដែលបងប្អូនផ្អាប់នឹងបាន3ថ្ងៃពុកម៉ែបងប្អូនទៅជួចវាអញ្ចឹងណាជួចច្បាំងហើយពនុកជាពនុកទៀតទៅហើយហុំទៀតដើម្បីឲ្យវាស្មើសាច់ចូលជាតិល្អចាអញ្ចឹងយើងអាចដាក់ដាំបានហើយអញ្ចឹងស្អែកឡើងទៅពុកម៉ែបងប្អូន
គឺថាច្បាប់នឹងទន់ល្មមហើយយកដីស្ទាបទន់ល្មមហើយអញ្ចឹងបងប្អូនអាចដាំបានហើយហើយបងប្អូននឹងដាំគឺស្រោចទឹកវាឲ្យរៀងសើមកហើយស្រេចទៅចាំបងប្អូនយកទៅដាំហើយរបៀបដាំនឹងគឺតាមចំណងចំណុចចិត្តរបស់បងប្អូនទៅបើចង់ដាក់នឹងកន្ត្រកក៏ដាំនឹងកន្ត្រកទៅចាក្នុងមួយកន្ត្រកគឺដាក់មេមួយកញ្ចប់កន្លះទៅចាហើយបងប្អូនបងជន់ពុំក៏ជន់ពុំទៅចាអញ្ចឹងណាហើយមូមូទៅចារួយមេមួយជន់មូមូទៅរួយមេមួយជន់អញ្ចឹងទៅចាហើយបើចង់ដាក់ទំនើក៏បងប្អូនបងប្អូនរៀបទំនើទៅចាឲ្យតែបងប្អូនត្រៀមឧបករណ៍គ្រប់គ្រាន់គឺឈើបកកោងចាឬក៏រៀបរងអញ្ចឹងណាហើយដាក់តង់ផ្លាស្ទិកហុំឬក៏នឹងឲ្យដើម្បីយើងហុំដើម្បីឲ្យវាប្រាច់សៃអុកស៊ីសែនដើម្បីឲ្យមេផ្សិតយើងនឹងដំណើរការនៅក្នុងការដាល់សរសៃស្ពណ៌ចាអញ្ចឹងនៅពេលដែលបងប្អូនបងប្អូនដាក់ដាំបងប្អូនទៅត្រៀមជីធម្មជាតិដូចជាជីអាចកោក្រៀមឬក៏ជីអាចកបៃក្រៀមនឹងចាមុននឹងរោយមេមុននឹងហែកមេច្បាច់មេផ្សិតលាជាមួយនឹងអាហារលឹងមកសិតតាណាដើម្បីរោយដាំនឹងសូមបងប្អូនប្រើជីត្របាតនឹងណាគេហៅថាជីអាចកោក្រៀមឬក៏ជីអាចកបៃក្រៀមនឹងទៅបងប្អូនរោយលើនឹងហើយទៅបន្ទាប់មកស្រោចទឹកបរហាប្រសើរអញ្ចឹងទៅទុក10នាទីបន្ទាប់មកចាំពុកម៉ែបងប្អូនហែកមេលាជាមួយនឹងអាហារលឹងសិតតាណាចុះបោះចូលគ្នាទៅហើយចាំយកទៅរោយដាក់ដាំពេលរោយដាក់ដាំហើយបរហាទឹកឲ្យប្រសើរម្សាទៀតបន្ទាប់មកចាំដាក់ឈើបង្កោងហើយហុំតង់ផ្លាស្ទិកតែម្ដងចា៎ហុំតង់ផ្លាស្ទិកហើយបងប្អូនត្រូវដាក់រៀងខ្ពស់ដែរដបូលហ្នឹងហើយចំហៀងឆ្វេងស្ដាំហ្នឹងរៀងធំតិចទៅចា៎ឲ្យ space វារៀងធំល្មមអញ្ចឹងដើម្បីបង្ហប់វាក្រោយពីប្រម៉ែបងប្អូនហុំរួចស្រេចហើយយកចំបើងស្គួតស្ងួតហ្នឹងគ្របពីលើទៀតក៏បានដែរចា៎ដើម្បីវាល្ងឹតហប់ចាល្ងិតហប់តិចដែរអញ្ចឹងណាពេលដែលពន្លឺព្រះអាទិត្យចាំងមកវាអត់សូវត្រូវមកដែរសារតែយើងហុំវាចាអញ្ចឹង5ថ្ងៃ4យប់សរសៃស្ពណ៌ចាប់ដាំដាវហើយតើកាលណាដាវហើយថ្ងៃទី5ពុកម៉ែបងប្អូនបើកតង់មកចាបើកចំបើងបើកតង់មកចាហើយស្រោចទឹកដាច់សរសៃទៅស្រោចទឹកដាច់សរសៃមានស្រោចឈូវេចាគឺគេប្រសើរជាមួយនឹងមកថាទឹកម៉ូទ័រម៉ូទ័រចេញផ្សែងហ្នឹងណាហើយបើសិនជាកណ្ដុងម៉ូទ័រហ្នឹងធ្លាក់បាញ់ថ្នាំគីមីស្រែហ្នឹងបងប្អូនត្រូវតែលាងសម្អាតឲ្យយូរចា៎ព្រោះថាតើជាប់ក្លិនអីគីមីផ្សែងហ្នឹងគឺធ្វើឲ្យផ្សិតយើងមានបញ្ហាហើយចា៎អញ្ចឹងបងប្អូនស្រោចផ្ដាច់សរសៃចា៎ស្រោចប្រសើមដើម្បីឲ្យអាសរសៃពីងពីងហ្នឹងវារៀបនឹងឯងវាអស់នឹងឯងចា៎បន្តមកបងប្អូនបងអូនអ្នកឈើបកាវិញមកហើយហុំតង់វិញហើយគ្រប់ច្បាំងសុខស្ងួតពីលើវិញចារយៈពេល1យប់ចាស្អែកឡើងម៉ោង5ភ្លឺបងប្អូនចាប់បានបើកតង់បងប្អូនបងប្អូនណាចាបើកខ្យល់ដើម្បីឲ្យខ្យល់ថ្មីចេញចូលចាអញ្ចឹងបើកខ្យល់ទៅរយៈពេល15នាទីចាឬក៏កន្លះម៉ោងទៅតាមសំណើមរោងផ្សិតរបស់យើងនឹងទៅចាបន្ទាប់មកបងប្អូនគ្រប់វិញមកតែថ្ងៃឡើងករណីថាវាក្តៅខ្លាំងបងប្អូនដូចខ្ញុំនិយាយចឹងហុំតង់ហើយគ្របច្បាំងស្ងួតពីលើចាឬក៏មានរបស់នៅក្នុងការបាំងថ្ងៃចាអាស្បែកបាំងថ្ងៃហ្នឹងបងប្អូនអាចយកប្រើមកបាំងទៀតក៏បានដែរដើម្បីឲ្យមលប់រោងផ្សិតរបស់យើងគឺយើងបើហើបជើងតង់របស់យើងហ្នឹងជ្រៀងឆ្វេងស្ដាំមកក្រោយហ្នឹងចាពី3កន្លែងចឹងទៅចាហើយថ្ងៃឆ្លឡើងស្រោចទឹកចំហៀងរងឲ្យសើមជោគរលោចឹងទៅហើយព្យាយាមបាំងធ្វើម៉េចឲ្យមិនលុបចា
អញ្ចឹងពុកម៉ែបងប្អូនបើកអញ្ចឹងទៅរយៈពេល3ថ្ងៃទៅ4ថ្ងៃគឺចាប់ដើមចាប់គ្រាប់ហើយតើកាលណាវាចាប់ដើមចាប់គ្រាប់សសមកហើយចាប៉ិនប៉ិនជើងធូបមកហើយហ្នឹងបងប្អូនចាប់ដើមដកឈើបកោងបងប្អូនទៅហើយដកតង់ចេញទៅប៉ុន្តែបងប្អូនក្របជាមួយនឹងចំបើងស្ងួតថ្មីចំបើងល្អដែលអត់ដែលបានដាំផ្សិតពីមុនមកចាគឺជាចំបើងស្ងួតថ្មីចាអញ្ចឹងបងប្អូនក្របទៅចាហើយថ្ងៃឡើងពុកម៉ែបងប្អូនស្រោចទឹកចំហៀងចំហៀងរងមិនមែនស្រោចលើផ្សិតមិនមែនស្រោចលើចំបើងនឹងទេចាហើយព្យាយាមរករបស់ដែលងាយស្រួលក្នុងការបាំងឲ្យវាមកលប់ចាពុកម៉ែបងប្អូនរកមធ្យោបាយខ្លួនឯងនៅក្នុងការបាំងឲ្យមកលប់ចាអញ្ចឹងក្រោយប្រកាសឲ្យយើងថែទាំចាបើខ្យល់ផ្សេងហ្នឹងគឺនៅពេលដែលវាចាប់ក្របហើយគឺយើងលែងបើខ្យល់ហើយគឺយើងលែងឲ្យទឹកអីទាំងអស់ចាគឺអត់ឲ្យទឹកទេចាចាប់តាំងពីថ្ងៃដែលយើងប្រកាសនេះហើយគឺយើងអត់បាញ់ទឹកទេចាស្រោចទឹកទេប៉ុន្តែថ្ងៃឡើងដែលអាកាសធាតុក្តៅខ្លាំងហ្នឹងប្រហែលបងប្អូនត្រូវបាញ់ទឹកលើតបូលចាបាញ់ទឹកចំហៀងរងឬក៏លើដីគៀនរងហ្នឹងឲ្យវាសើមកាត់ពួកទៅវាត្រជាអាយចាមិនមែនបាញ់លើផ្សិតទេណាចាបើសិនជាប្រហែលបងប្អូនចង់សាកតាមលក្ខណៈកំសាន្តគ្រួសារអាចទៅទៅនឹងខ្ញុំបាន0937879964 0921273738ចាខំ Facebook ឈ្មោះពូតុងចានឹង Night Maradee ជាសក់ខ្មែរចាសម្រាប់បងប្អូនចង់សាលក្ខណៈគ្រួសារដាំលក្ខណៈកំសាន្តអាចតំណងនឹងខ្ញុំបានចែហើយអាចតាមដាន YouTube របស់នឹងខ្ញុំរៀនលេងៗក៏បានដែរចាអ្នកគ្រូខ្ញុំធ្វើតាមអ្នកគ្រូប្រាប់ឥឡូវខ្ញុំកាប់ដាំចេកដាក់ឥឡូវសត្វខ្ញុំចាញ់ច្រើនណាស់អ្នកគ្រូនេះខ្ញុំបើកតាមកដប់ខ្ញុំបានបើកច្រើនខ្ញុំអរគុណអ្នកគ្រូហើយបានណែនាំនាងនឹងពួកអីនិយាយទៅតម្រាំតាបានជួបបងឯងហ្នឹងបងទិញមេផ្សិតខាង YouTube គេម្ដងឯហ្នឹងបងមើលគេដល់ពេលអញ្ចឹងបងទិញមេផ្សិតគេមកគេមិនចែកលេខដូចឯងទេហើយមេផ្សិតហ្នឹងយកមកវាមានមេផ្សិតអត់ដើរអញ្ចឹងណាមិនមែនថាចែកចេះអីទេប៉ុន្តែចែកគាត់តែចេះពិនិត្យមើលថាមេផ្សិតណាដែលដើរមេផ្សិតណាដែលអត់ដើរគឺយើងនិយាយទៅខ្ញុំបោះចោលខ្ញុំអត់នេះទេខ្ញុំអត់បណ្ដោះនាំមកខាតពេលទេដល់ពេលអញ្ចឹងពេលនរឯងដាក់មេផ្សិតមកឲ្យចាយគឺផ្សិតមេផ្សិតគឺដើរល្អល្អហើយសំបីតែឥឡូវហ្នឹងនរឯងហ្នឹងមកទេអានៅសល់4 10កញ្ចប់ហ្នឹងណានៅសល់4 10កញ្ចប់ហ្នឹងចាយធ្វើអត់តាន់ណាចាយទឹកតែបណ្ដោះថ្ងៃហ្នឹងឯនេះប៉ុន្តែពេលដែលបើកមើលទៅសរសៃស្ពណ៌ឡើងដល់មាត់ណាឡើងដល់មាត់ផ្សិតល្អអត់តាន់ហួសដលេអត់តាន់ខូចអីទេអញ្ចឹងចែជឿជាក់ថាអាស្រ័យទៅលើមេផ្សិតដែរការអនុវត្តរបស់ចែស៊ូហើយប៉ុន្តែលុះត្រាតែយើងជ្រើសរើសមេផ្សិតនឹងល្អដែរអូនបើសិនជាមេផ្សិតយើងអត់ល្អទេក៏វាអត់ដំណើរការទៅមុខដែរទោះបីយើងធ្វើតាមរបៀបបែបបាត់យ៉ាងណាក៏ដោយក៏វាមិនដោះល្អហើយអញ្ចឹងតើតែយើងនឹងព្យាយាមនៃការសម្លឹងមើលទៅពូជបាក់ផ្សិតហ្នឹងវាចេញពីប្រភពណាល្អហើយយើងអនុវត្តទៅតាមអាហ្នឹងបានយើងបានផលបើយើងនឹងអង្គុយចាំថាងមេផ្សិតហ្នឹងមិនល្អផងហើយយើងអនុវត្តខ្លួនឯងគិតមើលយើងអនុវត្តចេះអនុវត្តទេពេលដល់យើងទិញពូជមេផ្សិតមកមិនល្អក៏ខាតពេលវេលាដូចតែគ្នាហ្នឹងអញ្ចឹងឯងបានល្ងាចមិញហ៎ចែចូលថតវីដេអូហ្នឹងហើយ
ប្តីចាយសុំមើលគាត់ថាចែកមើលសុំមើលតិចមើលស្នាដៃអឺមេផ្ទះធ្វើផ្សិតច្បើងហ៎ដោះឲ្យបងដោះឲ្យខ្ញុំប្រាច់ស្័យបាន5ថ្ងៃថ្ងៃហ្នឹងឯងដោះដោះច្រើនណាបងដោះល្អចាប់រំចង់ដាំសិតច្បើងលក្ខណៈគ្រួសារកំសាន្តក្រៅរោងអត់ចំហុយអត់ចំណាយទុនច្រើនសូមពុកម៉ែបងប្អូនតាមដានផេកប៊ូតុងចាផេក Night Lifestyle ចាក៏ដូចជា Facebook ឈ្មោះប៊ូតុង Night Maradi ចាគឺពុកម៉ែបងប្អូនអាចតាមដានបានហើយអាចតាមដាន YouTube របស់នាងខ្ញុំបានដែលនាងខ្ញុំបានផលិតមាតិកានេះរយៈពេល3ឆ្នាំហើយពុកម៉ែបងប្អូនអាចមើលបានមានវីដេអូដល់ទៅ600វីដេអូជាងចាហើយពួកខ្ញុំគឺចែកអំឡេកពីការដាំសិតក្រៅរោងហ្វ្រីជូនបងប្អូនបងប្អូនប្រឹក្សាជូនបងប្អូនហ្វ្រីតាមម្ដងចា៎ហើយខ្ញុំក៏មានអីជួយច្រើនដែរខ័យក៏សង្ឃឹមថានឹងជូនពរដល់បងប្អូនដែលជាបងប្អូនដាំសិតច្បើងក្រៅរោងក្នុងរោងក្តីចាឲ្យទទួលបានជោគជ័យធ្វើដល់ដល់ច្រើនចាហើយបើបងប្អូនមានបច្ចេកទេសអីថ្មីថ្មីសូមជួយចែកអំឡេកដល់បងប្អូនរបស់យើងទាំងអស់គ្នាចាយើទៅពួកខ្ញុំក៏ទទួលការវាបហាក៏ដូចជាការរិះគន់ពីចាអ៊ីអ៊ីបងបងពូពូដូចគ្នាចាដែលគាត់តែងតែរិះគន់ពួកខ្ញុំចាហើយមើងងាយពួកខ្ញុំនៅក្នុងការដាំសិតច្បើងនៅពេលដែលពួកខ្ញុំផលិតមាតិកាផ្សេងផ្សេងនិយាយអំពីសិតច្បើងនៅផ្សេងផ្សេងចាក៏មានការដែលពួកគាត់ច្រេញក៏ដូចជាមើលស្រាពួកខ្ញុំដូចគ្នាប៉ុន្តែពួកខ្ញុំនៅតែបន្តធ្វើអញ្ចឹងចែកអំឡេកអញ្ចឹងជូនបងប្អូនចាពេលខ្លះក៏មានការដាំដាមចាក៏ដូចជាការមើងងាយធីមក្រុមអ្នកដែលដាំផ្សិតក្រៅរោងផងដែរចាដែលគាត់ថាដាំបន្តិចបន្តិចអញ្ចឹងបានអីចំណេញអីអញ្ចឹងណាប៉ុន្តែបងប្អូនមួយចំនួនដែលគាត់ជាមេផ្សិតគឺសុទ្ធតែគាត់លក្ខណៈថាគាត់ដាំលក្ខណៈកំសាន្តចាពួកគាត់សុទ្ធតែមានមានឯងគាត់ថាគាត់ដាំលក្ខណៈកំសាន្តណាហើយរឿងមួយទៀតដែលខ្ញុំចង់ចែកម្លេចជូនបងប្អូនបងប្អូនណាបងប្អូនឃើញគេដាំនៅក្នុងរោងប្រើចំហុយលលចំហុយចាលក្ខណៈថារោងផ្សិតធំធំហ្នឹងណាចាគេតែងវត្ថុធាតុដើមបដោះគឺអស់ច្រើនណាស់គ្រឿងក៏អស់ច្រើនដែរចាហើយចំណាយទុនច្រើនបងប្អូនដែលលើពីគេថាទូកធំក្តោងធំអីចឹងណាបងប្អូនចឹងដូចគ្នាអ្នកខ្លះឃើញបដោះដោះដោះហេប៉ុន្តែបងប្អូនជាពាក់មេផ្សិតគេជុំទឹះជាពាក់គ្រឿងផ្សិតជុំទឹះចានាងខ្ញុំអត់និយាយលេងទេចាព្រោះអ្នកខ្លះដាំជាមួយនឹងស្បែងប្រេងដូងកាក់តឡូងវត្ថុធាតុដើមទាំងអស់ហ្នឹងថ្លៃណាស់ណាពួកម៉ែបងប្អូនគឺមានតម្លៃថ្លៃអញ្ចឹងហើយដាំលមោលមងក៏មិនសូវចំណេញដែរក៏មិនបានប៉ះប្រហែលនឹងអ្នកដាំក្រៅរោងគេអត់ចំហុយទេចាគេចំណេញថ្លៃដើមបានច្រើនជាងចាហើយបើគ្រូជោគជ័យបរិញ្ញាដាំសិតនៅក្នុងរោងនឹងមួយចំនួនធំហ្នឹងណាចាគឺតែងតែដុកកូនសិស្សឲ្យចែឲ្យតែងអានេះតែងគ្រឿងនេះតែងអានេះតែងអានេះនិយាយតែងរហូតហ្មងព្យាយាមតែជញ្ជក់ឈាមពីកូនសិស្សទេចាហើយខ្លះបរិញ្ញាបរិញ្ញាហើយដល់ពេលគេយកទៅអនុវត្តអត់ដោះទៀតចាហើយមានពុកម៉ែបងប្អូនជាច្រើនគាត់សម្រាប់ចិត្តចំណាក់ស្រុកទៅស្រុកថៃទៀតចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ដាំពុកម៉ែបងប្អូនគួរតែសាករៀនដាំក្រៅរោងសិនទៅដើម្បីយកបទពិសោធន៍ចាហើយសម្រាប់ពួកខ្ញុំគឺពួកខ្ញុំអត់ដែរទៅវាបហាគេរិះគន់ចៃតេពេលដែលខ្ញុំឃើញជនជាតិថៃ
ឬក៏បងបងដែលគាត់ប្រកែខ្ញុំតែងតែតាមដានគេខ្ញុំមើលគេតែគេធ្វើមិនខ្លះតែគេបើកចិត្តចែកម្លែកអត់មើលគេតែគេប្រើតិចនិចមកចឹងណាហើយខ្ញុំក៏លួចគិតនៅក្នុងចិត្តថាថ្ងៃណាមួយពួកខ្ញុំនឹងប្រកែដូចជាពួកគាត់ចឹងចាដូចថៃដូចវៀតណាមចឹងពួកគាត់ណាគឺប្រកែប្រកែរសារអីស្រុកគេអត់បានឆ្លងកាត់ភ្លើងសង្គ្រាមទេចាគេអត់សង្គ្រាមរំដៃដូចយើងទេគេកសិកម្មគេខ្លាំងហើយគេដើមមុនយើង10 20ឆ្នាំមកចាហើយដូចបងបងខ្លះពូពូខ្លះអីអីខ្លាំងស្រាប់ថាផលិតទឹកជីអញ្ចេះផលិតគ្រឿងអញ្ចេះអញ្ចេះខ្លួនឯងប៉ុន្តែលក់ថ្លៃមែនទែនចាបើប្រៀបធៀបជាមួយនឹងរបស់ថៃរបស់ថៃគេផលិតផលរបស់គេក៏ល្អចាដោយសារអីគេខ្លាំងហើយកសិកម្មរបស់គេហើយតម្លៃគេលក់មកឲ្យយើងក៏ធូរទៀតអញ្ចឹងហើយបើសិនជាយើងយកមកប្រៀបធៀបតម្លៃពួកម៉ែបងប្អូនច្បាស់ជាជ្រើសរើសរបស់ដែលល្អចាមានគុណភាពហើយតម្លៃសមរម្យទៀតចាអញ្ចឹងបាច់និយាយថាខ្មែរអត់ជួយគ្រប់គ្រងខ្មែរអីគុំនិយាយពាក្យនឹងចាដោយសារតែខ្មែរយើងលក់អីគឺថ្លៃចាលក់ថ្លៃចានិយាយចំហ្មងអញ្ចឹងចាចាជាចុងក្រោយនាងខ្ញុំណាត់ម៉ារ៉ាឌីចាក៏ដូចជាភេកពូតុងចាសូមជូនពរដល់ពុកម៉ែបងប្អូនដែលថ្មីដែលចាស់បងប្អូនតាមសិទ្ធិច្បាប់ក្នុងរងការរងឲ្យទទួលបាននៅជោគជ័យទាំងអស់គ្នាដាំដុះច្រើនច្រើនចាហើយព្យាយាមរៀនសូត្រចាចែកបើមានចិត្តក៏អាចចែកអំលែកបានចាហើយមុននឹងចង់រៀនជាមួយលោកគ្រូអ្នកគ្រូចាយលុយរៀនដាំនៅក្នុងរោងសង្វាយបងប្អូនសាកដាំក្រៅរោងសិនចាហើយតាមដានផេកគេឲ្យយូតាមដាន YouTube គេឲ្យយូចាហើយបើសិនជាពុកម៉ែបងប្អូនគិតថា YouTube របស់ខ្ញុំមានប្រយោជន៍សូមជួយជៀវក៏ដូចជា Share ចុច Like ចាក៏ដូចជា Comment ចាអរគុណច្រើនចានឹងខ្ញុំណែតម៉ារ៉ាឌីសូមអរគុណចាសូមជម្រាបលាចា
ចេញហើយចាណាកាន់ទូទូចសោពេញដុំមកនេះខាងនេះគេចេញទីទីដុំនេះច្រើនពេញដុំទាំងអស់សំឡីyeah